អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមានរឿងអីចេះផលិតកម្មថោនបានចេញសេចក្តីប្រកាសដោយបានអញ្ជើញលោកខេមចូលខ្លួនមកដោះស្រាយរឿងមួយនេះជាបន្ទាន់ចាថាតើមានបញ្ហាអ្វីនោះបន្ទាប់ពីឃើញលោកខេមបកស្រាយបទចម្រៀងនៅក្នុងផលិតកម្មកាឡាស៊ីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា បងប្អូនទាំងអស់គ្នាប្រហែលជាបានដឹងក៏ដូចជាបានស្គាល់រួចមកហើយថាលោកខេមគឺជាតារាចម្រៀងដ៏ល្បីមួយរូបដែលមានแฟนៗជាច្រើនតាមគាំទ្រគាត់ហើយគាត់ក៏ជាតារាចម្រៀងមួយរូបប្រចាំផលិតកម្មថោនផងដែរប៉ុន្តែទៅតែកាលពីពេលថ្មីៗនេះលោកខេមបានចូលក្នុងផលិតកម្មកាឡាស៊ីនវ៉ាត្រាចាញ់បទចម្រៀងពីរោះៗជាច្រើនបន តារាចម្រៀងខេមមានឈ្មោះពិតថាប៊ុនសុណារិនបានដើរចេញពីផលិតកម្មថោនដែលលោកធ្លាប់ច្រងអស់មួយទសវត្សរ៍មកហើយដោយបានចូលផលិតកម្មថ្មីធ្វើឲ្យអ្នកគាំទ្ររបស់លោកនិងទស្សនិកជនមានការភ្ញាក់ផ្អើលជាខ្លាំងពាក់ព័ន្ធរឿងនេះផលិតកម្មថោនដែលលោកធ្លាប់ច្រងបានបង្ហោះលិខិតមួយកាលពីពេលថ្មីៗនេះដោយអញ្ជើញលោកខេមចូលមកដោះស្រាយជាមួយក្រុមហ៊ុន ដោយលោកមិនតวนអស់កិច្ចសន្យាក្នុងផលិតកម្មនៅឡើយទេហើយចាញ់ទៅច្រៀងនៅផលិតកម្មផ្សេងក្នុងលិខិតដែលបានបង្ហោះលើបណ្ដាញសង្គម Facebook បានឲ្យដឹងថាខេមបំពេញកិច្ចសន្យាជាមួយផលិតកម្មទៅច្រៀងឲ្យផលិតកម្មផ្សេងទាំងខ្លួននៅជាប់កុងត្រាជាមួយផលិតកម្មថនរហូតដល់ចុងខែធ្នូឆ្នាំ 2020 ឯណោះ នឹងដាក់កំហិតឲ្យលោកខេមចូលខ្លួនមកដោះស្រាយនៅវិលៀមម៉ង3:00នាទីថ្ងៃទី 25 ខែសីហាឆ្នាំ 2020 ស្អែកនេះចាមានរឿងបាត់ហើយពេលនេះដោយផលិតកម្មថោនបានបង្ហោះសារលិខិតអញ្ជើញមួយទៅកាន់លោកខេមបន្តពីលោកចូលផលិតកម្មកាឡាស៊ីណូវ៉ាត្រាចាញ់បទចម្រៀងជាច្រើន ទាំងខ្លួនមិនទាន់ចប់កុងត្រាជាមួយផលិតកម្មថោនដោយកុងត្រាចប់នៅខែធ្នូឆ្នាំ 2020 ឯណោះតែពេលនេះទើបតែខែសីហាទេហើយការណាត់ជួបនោះគឺថ្ងៃទី 25 ខែសីហាស្អែកនេះហើយយើងនឹងរងចាំមើលទាំងអស់គ្នាថាតើនឹងមានរឿងអ្វីកើតឡើងតើខុសកិច្ចសន្យាបែបនេះនឹងត្រូវបងប្រាក់ឬមួយបែបណាយើងនឹងតាមដានជាបន្តទៀត ចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា